ប្តីប្រពន្ធមួយគូត្រូវបានខ្មាំងកំភ្លើងបាញ់ប្រហារស្លាប់ទាំងព្រឹកទាំងភ្លឺក្រោយត្រូវបានគេលបវាយប្រហារម្ដងរួចមកហើយករណីឃាតកម្មដ៏រន្ធត់មួយបានកើតឡើងទាំងព្រឹកទៀបភ្លឺខណៈពីអ្នកប្តីប្រពន្ធមួយគូត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់យ៉ាងអនាធមកាលពីវេលាម៉ោង3ទៀបភ្លឺថ្ងៃទី12ខែសីហាឆ្នាំ2023ត្រង់ចំណុចផ្ទះជនរងគ្រោះស្ថិតក្នុងភូមិថ្មីឃុំសន្លងស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលជនរងគ្រោះទាំងពីរអ្នកប្តីប្រពន្ធមានឈ្មោះមុចម៉ៅភេទប្រុសត្រូវជាប្តីនិងប្រពន្ធឈ្មោះគុលហាន់គូបញ្ជាក់ផងដែរថាជុំវិញករណីឃាតកម្មបាញ់សម្លាប់ទាំងប្តីទាំងប្រពន្ធនេះត្រូវបានកម្លាំងជំនាញកំពុងធ្វើការស្រាវជ្រាវខណៈកន្លងមកក្រុមគ្រួសារជនរងគ្រោះក៏ត្រូវបានគេកាប់សោះសាច់ទាំងយប់ស្ទើរស្លាប់ម្ដងរួចមកហើយនៅក្នុងទ្រុងទីរបស់ជនរងគ្រោះខ្ញុំបាទហៃឌីពីកម្មវិធី One Insight ក្រុមហ៊ុន Macallan គម្រោងដីឡូនៅលំនៅឋានដែលមានទីតាំងនៅក្បែរតំបន់ដែលមានសក្តានុពលបំផុតនៅក្នុងខេត្តត្បូងឃ្មុំទិញដីចំការខ្នោការ៉ុតពីគម្រោងរីយ៉ាត់ហ្វាមទទួលបានការមើលថែទាំតាមស្តង់ដារកសិកម្មទំនើបធានាលើទីផ្សារនាំចេញចំណេញប្រាក់3ដងជារៀងរាល់ឆ្នាំរយៈពេល10ឆ្នាំពេញម៉ាកាឡែនបន្ថែមចំនួនអកម្មដើម្បីបង្កើនទ្រព្យឲ្យសកម្មជីវភាពធូរធារគ្រួសាររស់នៅបានសុខស្រួល CPC News ព័ត៌មានពិតគ្រប់ជ្រុងជ្រោយ